តាមពិតទៅកូនចៅទាំងអស់ដែលមានជីវិតរស់នៅនេះមិនទើបនឹងដឹងគុណដែលលោកបានលះលោកនេះទៅកាន់លោកខាងមុខអីទេបានដឹងគុណធ្វើសេចក្តីតបគុណតាំងពីលោកមានជីវិតរស់នៅឡើយអបីបាច់ចិញ្ចឹមរក្សាដោយទំនុកបំរុងមហូបអាហារអីសពបែបសពយ៉ាងនៅក្នុងបច្ច័យទាំង4នោះព្រោះលោកចាស់ហើយសេចក្តីជារាក្រំគ្រាត្រឹកត្រុំហើយនឹងគឺថាលំបាកខ្លាំងណាស់សម្រាប់ជីវិតរបស់មនុស្សរូបសពរូបនោះតែជាងកូនចៅទាំងអស់ដែលជាសពបរោះឃើញសេចក្តីលំបាកក៏តបស្នងសងគុណអីបាច់ថែរក្សាលោកនឹងក្នុងពុទ្ធសាសនាលោកថាកិរិយាដែលធ្វើល្អណាស់លោកថាធ្វើបុណ្យខែភ្លឺនៅទីឧបមាដូចជារាត្រីខែភ្លឺដោយចំណាំងពន្លឺកម្មរស្មីរបស់ប្រជាជនយើងមើលឃើញទាំងអស់គ្នាលោកជាបុព្វការីរបស់យើងយើងជួនអ្វីធ្វើអីទៅកើតក៏ឃើញហើយកើតបានទទួលយកគ្រឿងដែលយើងនាំទៅបូជាលោកហ្នឹងយើងជាកូនដែលទៅជូនលោកក៏ភ្នែកភ្លឺឃើញកិរិយាដែលលោកទទួលយកពីយើងលោកប្រើប្រាស់គេថាឃើញទៅវិញទៅមកលោកអ្នកប្រាជ្ញថាធ្វើបន់ខែភ្លឺនឹងបានបន់ណាធ្វើ100ដងឃើញបានតែ100ដងវិជ្ជាច្បាស់គ្មានអីស្រពេចស្រពិលសម្ាំងសម្ាយទេនឹងគេហៅថាធ្វើបន់ខែភ្លឺអស់ចិត្តអស់ថ្លើមទាំងអស់គ្នាលុះដល់លោកបែកធ្លាយរាងកាយទៅកាន់លោកខាងមុខហើយក៏កូនចៅទាំងអស់នៅតែមិនភ្លេចគុណទេនៅតែនឹករលឹកឃើញប៉ុន្តែការដែលនិរិះប្រាត់ប្រាសចេញចាក់គ្នាបែកបាក់គ្នាដោយប្រាត់ប្រាសដោយសេចក្តីស្លាប់នេះมันមានពិធីនឹងស្វាស្វែងរកគ្នាឃើញទេលោកក៏មិនដែលមកបង្ហាញខ្លួនដែលយើងប្រាប់កូនក្រាបចៅថាយើងជាឪពុកម្ដាយនេះហើយយើងទៅនៅទីនេះកន្លែងនោះនៅណាយើងនឹករលឹកអ្នកមកសំដែងនឹងអ្នកមកលេងនឹងអ្នកមកជួបកាត់មករអ្នកក៏មិនមានយើងជាកូនចៅស្រីប្រុសសោតអាឡ័យសំណោះដូចក៏គ្មានពិធីណានឹងតេតងនេះបានទេសម្បែងសត្រៃមានគ្រឿងបច្ចេកវិទ្យាទំនើបទូរស័ព្ទតេតងគ្នាបានមកផែនដីឲ្យតែមានជីវិតរស់លើផែនដីតេតងនេះបានទាំងអស់រីឯលោកដែលលះលោកតែមិនអាចតេតងមានគ្មានពិធីទេ